សួស្តីប្រហែលមានជាន ឫស្សីចងដើមឫស្សីតែចងលយចងក៏វិញយងឫស្សីចងដូចនេះវិញវល់ចងវល់ចងសន្តវល់ចងទាំងអស់បាទនេះគឺឫស្សីចងទីមុនពាក់ចូលឥឡូវចិត្តទៀតហើយតែចូលហើយសត្វរបស់សាលយូរយូរហើយសួស្តីលោកគ្រូធំលោកគ្រូតូចសួស្តីបងរៃមិត្តភក្តិខ្ញុំបងរៃមិត្តភក្តិតាំងពីតូចខ្ញុំចូលចិត្តសំលេងលោកគ្រូនិយាយមកស្លូតហើយពីរោះជូនពរលោកគ្រូឲ្យមានសុខភាពល្អបាទអរគុណច្រើនអរគុណច្រើននេះប្រភេទវចងឯងមានច្រើននេះគឺឫស្សីចងធ្វើជាជាជាងសួស្តីមេតសួស្តីមេតចូលហើយនៅស្នាមកបីបក់ធ្លុះហ่าមេតចូលហើយចេះតែមានមកចូលអត់មានទេចូលតាមខ្សែនេះអត់ផងហើយគេសុំទិញច្រើននេះសុំទិញច្រើនតែសុំមើលរស័យកូនចៅតិចមកគ្រូនឹងហើយស្អែកកាត់មកស្អែកកាត់មកស្អែកថ្ងៃពេញបោស្អែកថ្ងៃពេញបោនេះជិះដាក់សាបណ្ដាទៅនេះបណ្ដាមកយកអត់មកទេជុំមិញសាក់ពេញតា